បាទសូមជម្រាបសួរពុកម៉ែបងប្អូនប្រិយមិត្តទាំងអស់គ្នាស្វាគមន៍មកកាន់ Channel Comedy Freedom របស់ខ្ញុំបាទថ្ងៃនេះជួបគ្នាសារជាថ្មីទៀតហើយបាទខ្ញុំនឹងធ្វើការលើកយកនូវអត្ថបទព័ត៌មានថ្មីមួយមកអាចចែកជូនពុកម៉ែបងប្អូនប្រិយមិត្តទាំងអស់គ្នាបានស្ដាប់និងទស្សនាផងដែរបាទព័ត៌មាននេះគឺជាអត្ថបទដែលដកស្រង់នៅក្នុងស្រុកទេបាទដែលមានចំណងជើងថាក្តៅក្តៅវិធានការឃាត់រថយន្តនិងទោចាក់ត្រីចាក់យានយន្តណាគ្មានស្លាកលេខចាប់ពីថ្ងៃទី21ខែតុលាតទៅបាទតកតងជាមួយនឹងវិធានការការឃាត់រថយន្តបាទនឹងទោចាក់ត្រីចាក់យានយន្តទាំងឡាយណាដែលគ្មានស្លាកលេខដោយកំណត់ចាប់ពីថ្ងៃទី21ខែតុលាឆ្នាំ2019នេះតទៅទៅហើយបាទចំពោះពុកម៉ែបងប្អូនប្រិយមិត្តទាំងអស់គ្នាបាទម៉ូតូដែលមិនទាន់មានស្លាកលេខគួរតែទៅធ្វើទាំងអស់គ្នាបាទការជៀសវាងកុំឲ្យខាងសមត្ថកិច្ចមានការខាត់បាទមុននឹងឈានទៅដល់នៃព័ត៌មាននេះក៏សូមជួយចុច Share Subscribe ឬបិទជាវនឹងរូបកណ្ដឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗប្រចាំថ្ងៃផងដែរបាទសូមតាមដានជាមួយខ្ញុំបាទដូចតទៅនេះនគរបាលចរាចរណ៍ផ្លូវគោកនឹងចាត់វិធានការខាត់ជាបណ្ដោះអាសន្នចំពោះរថយន្តនឹងទោចាក់ត្រីចាក់យានយន្តដែលគ្មានស្លាកលេខទៅកាន់ការិយាល័យនគរបាលចរាចរណ៍ផ្លូវគោកតាមសេចក្តីជូនដំណឹងរបស់ស្នងការរាជធានីភ្នំពេញផ្សាយនៅថ្ងៃទី11ខែតុលាឆ្នាំ2019នេះបានឲ្យដឹងថាចាប់ពីថ្ងៃទី21ខែតុលាតទៅស្នងការនគរបាលរាជធានីភ្នំពេញនឹងចាត់វិធានការត្រួតពិនិត្យចាប់ឃាត់ជាបណ្ដោះអាសន្នរថយន្តនឹងទោចាក់ត្រីចាក់យានយន្តដែលគ្មានស្លាកលេខយកមករក្សាទុកនឹងធ្វើការផាកពិន័យទៅលើការិយាល័យនគរបាលចរាចរណ៍ផ្លូវគោករហូតទាល់តែធ្វើផ្លាកលេខរួចរាល់ហើយទើបអនុញ្ញាតឲ្យយកត្រឡប់ទៅវិញបានការជូនដំណឹងរបស់ស្នងការនគរបាលរាជធានីភ្នំពេញនេះដោយសង្កេតឃើញថាមួយរយៈចុងក្រោយនេះមានរថយន្តនឹងទោចាក់ត្រីចាក់យានយន្តចំនួនមួយចំនួនដែលបានធ្វើចរាចរតាមដងផ្លូវដោយគ្មានស្លាកលេខឬប្រើប្រាស់ផ្លាកលេខមិនប្រក្រតីនឹងបានឆ្លៀតឱកាសយករថយន្តនឹងទោចាក់ត្រីចាក់យានយន្តទាំងនោះទៅប្រព្រឹត្តអំពើឆក់ប្លន់ឬធ្វើសកម្មភាពល្មើសច្បាប់ផ្សេងៗទៀតនឹងបង្កឲ្យមានគ្រោះថ្នាក់រួចបើកិច្ចវេះពីការទទួលខុសត្រូវចំពោះមុខច្បាប់ស្នងការធ្វើការលើកឡើងក្នុងសេចក្តីណែនាំជូនដំណឹងចំពោះមុខដើម្បីចូលរួមថែរក្សាសណ្ដាប់ធ្នាប់សុវត្ថិភាពចរាចរណ៍និងសណ្ដាប់ធ្នាប់សង្គមនៅក្នុងរាជធានីភ្នំពេញសម្ដៅទៅលើការទប់ស្កាត់បង្ក្រាបរាល់សកម្មភាពល្មើសច្បាប់ផ្សេងៗនិងផ្ដល់ភាពងាយស្រួលដល់សមត្ថកិច្ចក្នុងការស្រាវជ្រាវរកជនល្មើសមួយចំនួនដើម្បីបង្កើនប្រសិទ្ធភាពនៃការគោរពច្បាប់ចរាចរណ៍ផ្លូវគោកស្នងការនគរបាលរាជធានីភ្នំពេញសូមជូនដំណឹងដល់ប្រជាពលរដ្ឋជាអ្នកប្រើប្រាស់រថយន្តនឹងត្រីសម្ពន្ធនឹងទោចាក់ត្រីចាក់យានយន្តដែលគ្មានស្លាកលេខឬស្លាកលេខមិនប្រក្រតីត្រូវរុះរាន់ទៅបំពេញបែបបត់សុំផ្លាកលេខបាទនឹងបានសម្គាល់រថយន្តនឹងទោចាក់ត្រីចាក់យានយន្តបានត្រឹមត្រូវនឹងទាន់ពេលវេលា
ស្នងការបញ្ជាក់យ៉ាងមុតមមថាចាប់ពីថ្ងៃទី21ខែតុលាឆ្នាំ2019នេះតទៅស្នងការនគរបាលរាជធានីភ្នំពេញនឹងចាត់វិធានការការត្រួតពិនិត្យចាប់ឃាត់ជាបណ្ដោះអាសន្នរថយន្តទូចាក់មន្ត្រីចាក់យានយន្តដែលគ្មានស្លាកលេខមករសាទុកនឹងធ្វើការផាកពិន័យនៅការិយាល័យនគរបាលផ្លូវគោករហូតទាល់តែធ្វើផ្លាករិចរួចទើបអនុញ្ញាតឲ្យយកត្រឡប់ទៅវិញបានជាមួយនឹងគ្នានោះដែរស្នងការនគរបាលរាជធានីភ្នំពេញសង្ឃឹមជឿជាក់ថានឹងបងប្អូនប្រជាពលរដ្ឋចូលរួមសហការគោរពការអនុវត្តច្បាប់ដោយយកយានយន្តទៅធ្វើស្លាកលេខដើម្បីកុំឲ្យខាតពេលវេលានឹងជាផុតពីការផាកពីនេះនេះសូមជម្រាបថាយោងតាមច្បាប់ចរាចរណ៍ផ្លូវគោកមាត្រាទី47បានចែងថាគ្រប់យានយន្តពេលដែលដាក់ធ្វើចរាចរណ៍នៅលើដងផ្លូវថ្នល់ត្រូវមានបានសម្គាល់យានយន្តនិងផ្លាកលេខផ្លាកសម្គាល់យានយន្តគ្រប់យានយន្តត្រូវចុះបញ្ជីបានស្គកសម្គាល់ម្ចាស់យានយន្តនិងបំពាក់ស្លាកលេខសម្គាល់ដោយក្រសួងសាធារណការនិងដឹកជញ្ជូនលើកលែងតែយានយន្តដែលជាទ្រព្យសម្បត្តិរបស់រដ្ឋសម្រាប់ប្រើប្រាស់សន្តិសុខជាតិសម្រាប់ធ្នាប់សង្គមការពារជាតិគ្រប់គ្រងដោយក្រសួងមហាផ្ទៃឬក្រសួងការពារជាតិត្រូវចុះបញ្ជីយានយន្តផ្ដល់ប័ណ្ណសម្គាល់យានយន្តបំពាក់ផ្លាកលេខជាតិដោយក្រសួងមហាផ្ទៃឬក្រសួងការពារជាតិចំណែកមាត្រាទី82នេះច្បាប់ដដែលបានចែងថាជនណាដែលប្រើប្រាស់រថយន្តដែលគ្មានប័ណ្ណសម្គាល់យានយន្តឬផ្លាកលេខស្គាល់រថយន្តត្រូវដណ្ដើមទោសដាក់ពន្ធនាគារពី6ថ្ងៃទៅ1ខែនិងផាកពីនៃជាប្រាក់ពី100,000រៀលទៅដល់300,000រៀលបាទតទៅជាមួយនឹងសេចក្តីប្រកាសជាផ្លូវការបាទរបស់នគរបាលរាជធានីភ្នំពេញដើម្បីឲ្យពុកម៉ែបងប្អូនប្រិយមិត្តអស់គ្នាដែលអ្នកមានប្រប្រាស់ជនយន្តបាទរថយន្តត្រីចក្រទូចក្រយានយន្តនឹងទទួលផ្លាកលេខទាំងអស់គ្នាបាទចុងបញ្ចប់នៃព័ត៌មានសូមអរគុណចំពោះពុកម៉ែបងប្អូនប្រិយមិត្តអស់គ្នាដែលបានចំណាយពេលវេលាដ៏មានតម្លៃតាមដានជាមួយនឹងព័ត៌មានឆ្នែលរបស់ខ្ញុំតាំងពីដើមរហូតដល់ចប់បាទសូមអរគុណសូមជម្រាបលា